ាប់ផ្ដើមរសជាតិថ្មីជាមួយ barbecue បែបកូរ៉េដ៏ឆ្ងាញ់ពិសា barbecue សាឡបងមុខម្ហូបដែលមានឲ្យជារសឆ្ងាញ់បែបជប៉ុនពិតៗជាមួយក្រុមគ្រួសារនិងមិត្តភ័ក្តិ we love toto ramen ហើយរីករាយពិសានៅរសជាតិការ៉េមដ៏ច្រើនសម្បូរបែបដែលជាស្នាដៃខ្មែរពិតៗទាំងអស់នេះមាននៅ toto តែមួយគត់We love Toto Ice Cream. Toto ភោជនីយដ្ឋានប្រកបដោយមោទនភាពរបស់កម្ពុជាបម្រើជូនការ៉េមនិងមុខម្ហូបឆ្ងាញ់ៗពោពេញដោយផាសុកភាពតម្លៃសមរម្យ